បាទបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូព្រមទាំងបੰดาប្រិយមិត្តដែលគាត់ជានិស្សិតទាំងអស់គ្នាបាទអញ្ចឹងមកបាទអញ្ចឹងជួបខ្ញុំថ្ងៃនេះគឺខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាទាក់ទងទៅនឹងអឺវិធីសាស្ត្រក្នុងការរកអឺតួទីអិននៃស្វីតបាទអញ្ចឹងយើងមានលេខកោយើងលំហាត់បាទគណិតវិទ្យាត្រីមហារូបកហ្នឹងណា បាទអញ្ចឹងលំហាត់ផលយើងគេឲ្យយើងចូលកណនីរកតួទូទៅនៃ스위치 ON ខាងក្រោមនឹងអញ្ចឹងយើងមានទំញាក់ដំណងកំណើនបាទគេឲ្យទំញាក់ដំណងកំណើនមកយើងមកបាទអញ្ចឹងនេះលំហាត់ផលយើងអញ្ចឹងគេឲ្យយើងចូលកណនីរកតួទូទៅនៃ스위치 ON ខាងក្រោមនឹងអញ្ចឹងគេឲ្យតួ T O 0ស្មើ2ហើយតួ T ON + 1ស្មើជាមួយនឹង2កតាឲ្យកូសិនីសនៃ π លើ2 ^ n + 1 រួចឱ្យ -1 កត្តាជាមួយនឹង on បូកជាមួយនឹង4 sin² នៃ π / 2 sin n + 2អញ្ចឹងកាលណាកៅអ្នកខ្ញុំរកតัว t n នៃ spit ដោយស្គាល់ថាហៅថាដោយស្គាល់ទំនិញតំណងកំណើនតើយើងត្រូវធ្វើយ៉ាងម៉េចតោះឥឡូវសូមមើលទៅលើ answer sheet គឺដំណោះស្រ័យនៃលំហាត់ផនយើងបាទអញ្ចឹងมาសូមតាមដានជាមួយខ្ញុំមកបាទអញ្ចឹងនេះបាទ answer sheet ផនយើងបាទ អញ <sa situación> hire... ្ចឹងគេឲ្យយើងកណននាបាទខ្ញុំអរអតិចសិនអូខេកណននាតួទូទៅទៅនៃស្វីតអុយអិនហ្នឹងអញ្ចឹងយើងត្រូវស្គាល់ថាតើតួទូទៅទៅនៃស្វីតអុយអិនតាមការកណនារកតួទូទៅទៅនៃស្វីតអុយអិនតាមដំណាក់ដំណងកំណៅនេះតើគេត្រូវធ្វើយ៉ាងម៉េចអញ្ចឹងខ្ញុំសូមណែនាំអ្នកនរគ្នាជំហានដំបូងអ្នកនរគ្នាតាងតេតាអិនណាមួយស្មើជាមួយនឹងមុំរបស់កោសនេះមានន័យថាមុំរបស់កោសគឺ π លើ2 sin n + 1 បាទកាលណាខ្ញុំតាងតតា n ស្មើប៉ុណ្ណឹងពេលនោះខ្ញុំចង់ទាញរកតតា n លឺ2ហើយដើម្បីពួកខ្ញុំចាំបាច់ចែកនឹង2ព្រោះដើម្បីតម្រូវមុំរបស់ sin នេះអញ្ចឹងយើងតាងតតា n មិនស្មើ π លឺ2 sin n + 1អញ្ចឹងអានឹងគឺជាមុំរបស់ cos ហ៎អញ្ចឹងយើងត្រូវចែកនឹង2ដើម្បីបានមុំរបស់ sin អញ្ចឹងពេលនោះយើងទាញបានថា o n + 1ផនយើងនេះស្មើជាមួយនឹង2កត្តា cos សិននេះនៃមុំតតា n - 1 បាទកត្តាជាមួយនឹង ON បូកជាមួយនឹង4សនិការេនៃមុំតេតា N លើ2មិនចឹងព្រោះអឺ π លើ2 ^ N + 2អានឹងມັນតេតា N លើ2ដល់ពេល π លើ2 ^ N + 1អានឹងມັນតេតា N មិនចឹងហើយអូខេបន្ទាប់ពីបានទំនាក់ទំនងចឹងហើយយើងប្រើរូបមន្តនេះបាទរូបមន្តសនិការេ α លើ2វាមិនស្មើនឹង1 -កូ α ហើយចែកនឹង2អានឹងគេហៅវាថាជារូបមន្តធ្នូดុប អញ្ចឹងដោយតែអ្នកនាក់គ្នាបានរៀនជាមួយនឹងលោកគ្រូអ្នកគ្រូរបស់អ្នកនាក់គ្នាកន្លងមកបាទអានេះកាលណារូបមុនទម្រង់បែបហ្នឹងគេហៅវាថារូបមុនធ្នូដប់អញ្ចឹងពេលនោះខ្ញុំចាប់ដានចំនួនសេននេះការ៉េនៃតាតា n ^ 2នេះទៅជាមួយ-កោសតាតា n ^ 2ដែរនេះតម្រូវមុំនេះអញ្ចឹងឯងតម្រូវរូបមុនហ្នឹងអញ្ចឹងយើងកណនគុណ4បើចោលមកបាទកណនតម្លៃនៃកន្សោ 1n + 1ហ្នឹងទៅកណនទៅឃើញប៉ុណ្នេះ បន្តពីឃើញកន្សោមប៉ុណ្្នឹងហើយអ្នកនរគ្នាចាប់បានបំបៃអាបូក2នេះបាទបំបៃវាទៅជាបូក1បូក1ចាំមើលណាអញ្ចឹងមកខាងក្រោមទៀតនេះបាទនេះខាងក្រោមទៀតនេះគឺខ្ញុំបំបៃនេះគឺខ្ញុំបំបៃអាបូក2នេះទៅជាបូក1ហើយអឺខ្ញុំបូក1មកវិញណាតោះនេះដល់គ្នាបាទអញ្ចឹងពេលនោះយើងទទួលបានថាអុនបូក1អញ្ចឹងស្មើ2កូសតាតាអនដក1គុណនឹងអុន +1 ហើយ -2 កោសតេតា n - 1បាទឡៃនឹងអញ្ចឹងបងប្អូនណារួចហើយនេះអឺខ្ញុំចាំអឺខ្ញុំផ្ដុំតួខ្ញុំដាក់ថា2កោសតេតា n - 1គុណជាមួយនឹង on ហើយបានដកជាមួយនឹង2កតាជាមួយនឹងសំតោដកម្ងកោ2កោសតេតា n - 1ហើយ +1 នេះមិនអញ្ចឹងហ៎ត្រូវហើយបងប្អូនណាយើងយើងច្នៃអា +2 នេះទៅដាក់ដាក់ +1 +1 ហើយយើង អ uh, ឺទាញដកចេញជាកតាបដូរសញ្ញាខាងក្នុងអីមកគឺបានអញ្ចឹងបន្ទាប់មកខ្ញុំរុញអាបូក1នេះបូក1នេះរុញមកអង្គទី1អញ្ចឹងយើងបាន UN + 1 - 1នេះស្មើជាមួយនឹង2កូសិននេះនៃមុំតេតា N - 1កតាជាមួយនឹង UN - 1មានន័យថាកន្លែងនេះវាមានកតាដូចគ្នាមែនទេបាទកតាដូចគ្នាអញ្ចឹងអ្នកខ្ញុំចាប់កតានឹងចេញជាកតាមួយតងទៀតមកវានៅសល់ UN - 1នេះ UN ហើយដកលេខ1នេះ ដកលេខ1នេះសំដោះដកលេខនេះទៅដកកន្សោមមេគុណនៅដែរនៅខាងមុខនោះគឺ1អញ្ចឹងដក1ហើយខ្ញុំដាក់វាជាសមីការ1បន្ទាប់មកអ្នកភេចាប់ដើមប្រើរូបមន្តកូស2 α មូលហេតុដែរបានខ្ញុំប្រើរូបមន្តកូស2 α ប៉ុនដោយសារអីនេះសារនេះវា2កូស θ n - 1នេះវាជាប់ទំនាក់ទំនងជាមួយនឹងរូបមន្តហ្នឹងបាទអញ្ចឹងកូស2 α វាមានដល់តែ3រូបមន្តណាប៉ុន្តែខ្ញុំយករូបមន្តនេះយកមកប្រើបို့រូបមន្តហ្នឹងវាវាតាក់ទងជាមួយនឹងអានេះ អញ្ចឹងកុស2 α វាស្មើ2កោការ៉េ α - 1រួចហីដល់យើងដឹងថាអញ្ចឹងនាំមកយើងបានកុស2តតា n វាស្មើ2កោការ៉េតតា n - 1រួចហីខ្ញុំគុណ2បញ្ចូលបាទគុណ2បញ្ចូលវាទៅជា2កោននៃ2តតា n ស្មើជាមួយនឹង4កោការ៉េតតា n - 2ពួកគុណ2បញ្ចូលគុណ2ចូលអងសងខាងបន្ទាប់មកទៀតខ្ញុំចាប់ដើម ប+ថៃ1កាលណាខ្ញុំបូកថៃ1អងសងខាងអានេះវាទៅជា4កោការេតាតា n - 1ហើយអានេះវាមកចូលរូបមន្ត a² - b² អញ្ចឹងយើងអាចទៅសេបានថា2កូសិននេះនៃមុំ2តាតា n + 1ស្មើ2កូសិននេះនៃមុំតាតា n - 1កត្តា2កូសិននេះនៃមុំតាតា n + 1មិនអញ្ចឹង a² - b² มันស្មើ a - b កត្តា a + b អញ្ចឹងកន្សោម2នឹងគុណចូលគ្នាទៅស្មើអានេះវិញទៅនេះ អ <laughs> ញ្ចឹងខ nah so ្ញុំទាញរក2កោសតា n - 1នេះទាញរកនេះដើម្បីយកជួសក្នុងសមីការ1នេះតោះនេះបងប្អូនអញ្ចឹងយើងទាញរកហ្នឹងមកវាទៅជាអានេះអា2កោស2តា n + 1នេះចែកជាមួយនឹងអានេះ2កោសតា n + 1នេះអញ្ចឹងខ្ញុំចាប់ដើមជំនួសតា n ហ្នឹងស្មើ π លើ2 ^ n + 1បាទអញ្ចឹងបន្ទាប់ពីខ្ញុំជំនួសតាយើងបានដូចនេះទៀតបងប្អូនមកសុំតាមដានជាមួយខ្ញុំបាទបន្ទាប់ពីយើងជំនួសហើយតាយើងទទួលបានអីគេទៀតតោះ ចឹងកេបាន2កូសិនីសនៃមុំតាតា n - 1មិនស្មើនឹង2កូសិនីសនៃ2គុណនឹង π លើ2 ^ n + 1 + 1នៅលើ2កូសិនីសនៃមុំ π លើ2 ^ n + 1 + 1មានដូចចំនួនតាតា n នេះដោយ π លើ2 ^ n + 1 ព្រោះខ្ញុំយក2នេះទៅជួសក្នុង1បាទយក2ទៅជួសក្នុង1មកពេលនោះគេទទួលបានអុយ n + 1 - 1มันស្មើជាមួយនឹង2កូសីននៃមុំ π / 2 ^ n ពួក2នេះគុណជាមួយនឹង1លើ2 ^ n + 1សរុប2ចោល1មកវានៅសល់2 ^ n អានេះនៅដដែលពួកមាន2អីដើម្បីមកសរុបជាមួយមុំវាទេអញ្ចឹងនៅដដែលនេះភៀបបាញ់ណាហើយកតានឹងអុយ n - 1អញ្ចឹងពេលនោះខ្ញុំចាប់តាមរុញអានេះ ពីកូសិនីសនៃមុំផាយលើ 2n + 1 + 1នេះរុញមកអង្គទី2មកទៅជាផលគុណហើយអានេះក៏ផលគុណវិញដែរមិនចឹងព្រោះនេះគុណមួយនេះបានចឹងបន្តមកទៀតតាតាយើងបាននិយាយទៀតតោះសូមតាមដានជាមួយខ្ញុំតទៅមុខទៀតបាទបន្តមកទៀតគឺយើងទទួលបានថាពេលនោះយើងបាននេះយើងយើងត្រូវតាង wn + 1ស្មើកន្សោមនេះអានោះមិន wn + 1កន្សោមវិញនេះមិន wn + 1មិនចឹងហើយហើយនឹង wn គឺកន្សោមនេះនៅអង្គទី2នេះអញ្ចឹង កាលណាយើងស្គាល់កន្សោម VN+1 ហើយនិងកន្សោម VN គឺអ្នកនរគ្នាដឹងហើយថា VN+1 ហើយនិង VN ហ្នឹងគឺវាស្មើគ្នាមិនចឹងអានេះមិនតူទី VN+1 អានេះតူទី VN អញ្ចឹងមានន័យថាកាលណា VN+1 ស្មើនឹង VN គឺទីងបានថា VN នឹងជាស្វិទថេអញ្ចឹងបើ VN ជាស្វិទថេ no way n គឺមានតម្លៃស្មើនឹង v0 ស្មើនឹង u0 ស្មើ2ដែលពួក u0 តួទី u0 គេប្រាប់មកស្មើ2អញ្ចឹងយើងទាញរហូត vn មកវាទៅជា u0 - 1កោសនេះមុំផៃឬ2សេកុន0 + 1អញ្ចឹងអ្នកគ្នាគណនាទៅជំនួស u0 ដោយ2មកហើយ2សេកុន0ស្មើ1កោស180ស្មើ -1 អញ្ចឹងយើងគណនាទៅគឺឃើញ -1 នេះ -1 អញ្ចឹងមានន័យថា vn អញ្ចឹងស្មើនឹង -1 តែដែលយើងដល់នេះដឹងថា VN มันស្មើ U N ដក1កតា2កូសនៃមុំផៃលឺ2 ^ N + 1មិនចឹងយើងមានទំណេដំណងហ្នឹងនេះនេះប៉ុន្តែដែល VN យើងស្មើប៉ុន្មាន VN យើងស្មើដក1អញ្ចឹងបើ VN យើងស្មើដក1បាទពេលនោះយើងទាញបានហើយនេះយើងទាញបានថា U N ដក1កតា2កូសិននៃមុំផៃលឺ2 ^ N + 1នេះវាស្មើនឹងដក1អញ្ចឹងយើងទាញរអ U N មកវាទៅជាដក1នៅលើ2កូសិននៃមុំផៃលឺ2 ^ N + 1ឲ្យ+ 1ខាងតែទៀត អញ្ចឹងពេលនោះគេទទួលបានថា ON យើងអានេះយើងតម្រូវភាពបိုင်းរួមមកអ្នកតម្រូវកូន1មួយមកយើងបាន -1 + 2កូសិនីសនៃមុំផាយលើ2 ^ n + 1នៅលើ2កូសិនីសនៃមុំផាយលើ2 ^ n + 1អញ្ចឹង -1 + 1យើងសម្រួលចោលដាច់ទៅពេលនោះវានៅសល់តែ2កូសិនីសនៃមុំផាយលើ2 ^ n នៅលើ2កូសិនីសនៃមុំផាយលើ2 ^ n + 1ឃើញទេព្រោះអានេះ -1 + 1យើងស៊ីសងដាច់អស់ អញ្ចឹងមានន័យថាតួ T_n នៃ sweep function យើងគឺស្មើជាមួយនឹង2កូសិនីសនៃមុំផាយលើ 2^n នៅលើ2កូសិនីសនៃមុំផាយលើ 2^n + 1អញ្ចឹងបើសិនជាអ្នកនរគ្នាចង់ស្ទងផ្ទត់ថាតើតួ T_n នៃ sweep function យើងនេះត្រូវឬមួយកខអ្នកនរគ្នាគួរតែយកតម្លៃ n ហ្នឹងស្មើ0ជំនួសចូលទៅតើ U0 យើងស្មើ2មែនអត់ឡើយជំនួសចូលណា 2^0 ស្មើ1អញ្ចឹងកោស180ស្មើប្រហែល -1 -1 * 2បាន -2 អត់តើពេលនេះក៏ -1 ដែរអញ្ចឹង -1 * 2បាន -2 -2 +1 បាន -1 អញ្ចឹង -2 លើ -1 មិនស្មើ2អញ្ចឹងវាដូរផ្ទៀងផ្ដោតទៅនឹងតួ T O zero ដែលយើងដែលគេឲ្យមកអត់បាទនេះនេះផ្ទៀងផ្ដោតនេះតួ T O zero យើងស្មើ2អញ្ចឹងមានន័យថាកាលណាវាផ្ទៀងផ្ដោតមានន័យថាតួ T N នៃ Swift U N ផងយើងគឺស្មើនឹងកន្សោមប៉ុណ្ណឹងនេះស្មើជាមួយនឹង2 cosin នេះនៃមុំ π លើ2 * N បាទចែកជាមួយនឹង2នៅលើកូសេនីសនៃមុំផាយលើ2 ^ n + 1អូខេបាទអញ្ចឹងអរគុណច្រើនចំពោះការរងចាំចំពោះការតាមដានទស្សនៈរបស់ខ្ញុំបាទអឺសូមជួយ subscribe នៅ YouTube channel របស់ខ្ញុំមួយផងជាការលើកទឹកចិត្តបាទអរគុណច្រើន thank you សូមមក